អ្នកតងន់ភាកច្រើនគឺគាត់ដឹងតែត្រូវញ៉ាំតែដោះគោមួយថ្ងៃមួយកែវឬក៏ពីរកែវឯងអ្នកខ្លះក៏ខ្លាចធាត់ក៏ញ៉ាំតែបពុះ low fat អីចឹងទៅប៉ុន្តែសម្រាប់ខ្ញុំខ្ញុំអត់ជ្រើសរើសជម្រើសយកតែដោះគោមួយញ៉ាំទេគឺខ្ញុំញ៉ាំជាមួយនឹងបពុះ almond meal almond នេះគឺជាក្រពធនជាតិម្យ៉ាងដែលយើងអត់ដឹងបកខ្មែរថាម៉េចទេប៉ុន្តែរូបរាងវារបៀបចែកអ្នកទាំងអស់គ្នាហើយក្នុងហ្នឹងគឺគេយកវាមកគៀបទឹកមកវាចិនមកគឺដូចខាប់ដូចតែដោះគោចឹងហើយនៅអាប្រភេទនេះគឺវាលាយជាមួយនឹងប៊ឺផ្លែប៊ឺយើងហ្នឹងហើយវាមានរបៀបថាបន្លែ7មុខនៅក្នុងហ្នឹងទៀតអីដែលខ្ញុំចូលចិត្តពីវាគឺធ្វើខ្ញុំបត់ជើងស្រួលមែនតើព្រោះអីវាមាន fiber ច្រើនដោយសារថ្ងៃនេះគឺវេទនានឹងឆ្នាំក្រពជាតិដែកមែនតើបើថាអត់បានញ៉ាំតែដោះគោហ្នឹងទេយើងបាក់បត់ជើងបន្តិចយើងធៀបជាមួយតែដោះគោហ្នឹងអាទឹក almond ហ្នឹងគឺអត់ខុសគ្នាប្រហែលទេប៉ុន្តែអីដែលល្អពី almond គឺ calorie វាទាបហើយមួយទៀតគឺវាមានពួកជាតិ fat ជាតិខ្លាញ់ដែរប៉ុន្តែខ្លាញ់ដែលវាមានហ្នឹងគឺជាខ្លាញ់មកពួកល្អវាអត់មាន trans fat ទេអញ្ចឹងទៅវាអត់ឲ្យយើងប្រឈមជាមួយនឹងការលើសខ្លាញ់ឬក៏ការលើសជាតិស្ករនៅពេលដែលយើងមានផ្ទៃពោះទេហើយណាមួយ calorie វាទាបផងអញ្ចឹងទៅវាសម្រាប់ឲ្យតែពពួកសារធាតុដែលសំខាន់សម្រាប់ត្រួតត្រងសរីរាង្គឬក៏ត្រួតត្រងកូនរបស់យើងប៉ុន្តែវាឲ្យយើងឡើងកាឡូអត់ប្រយោជន៍ទេព្រោះអីអត់សូវមានជាតិស្ករហើយអត់មានកាឡូរីខ្ពស់ទៀតយើងនិយាយពីកាល់ស្យូមគឺមានប្រហាក់ប្រហែលគ្នាទេអ្នកខ្លះគេគិតថា almond អត់សូវមានកាល់ស្យូមតែពិតវាខុសគ្នាតិចតួចទេបើធៀបជាមួយទឹកដោះគោអាចប្រឡំផ្សំជាមួយគ្នាបានហើយវាមានវីតាមីន D វាមានវីតាមីន A ជាមួយនឹងវាមានវីតាមីន B12 ជាលក្ខណៈធម្មជាតិទៀតអញ្ចឹងគេអត់ add ពីក្រៅទេប្រសិនបើអ្នកណាដែលគាត់ចង់បានលាយ DHA ខ្ញុំគិតថា brand នេះក៏គេមានលាយ DHA ដែរប៉ុន្តែវា almond សុទ្ធគេដាក់បូក DHA ដូចរូបដែលខ្ញុំបង្ហាញអញ្ចឹងណាប៉ុន្តែអាហ្នឹងវាអត់សូវឆ្ងាញ់ដល់អញ្ចឹងខ្ញុំអត់សូវចូលចិត្តញ៉ាំខ្ញុំចូលចិត្តញ៉ាំនេះដោយសារតែវារៀងឆ្ងាញ់ជាងហើយវាមាន avocado នៅក្នុងហ្នឹងផ្លែប៊ឺដែលល្អពីផ្លែប៊ឺគឺមាន folic acid ជាមួយនឹង potassium អញ្ចឹងកាលណាយើងមាន potassium គ្រប់គ្រាន់ក្នុងខ្លួនអ្នកដែលគាត់ពោពុះនោះអត់សូវប្រឈមមួយអាហឺល្មូលកពើអីពេលយប់អញ្ចឹងណាអញ្ចឹងវាជួយទាំងអស់ដែរសូជំរឿនរបស់ខ្ញុំញ៉ាំរាល់ថ្ងៃនេះគឺខ្ញុំញ៉ាំអាពពុះ almond meal លាយជាមួយនឹង avocado នេះហើយក្នុងហ្នឹងវាមានបន្លែ7មុខទៀតដូចខ្ញុំប្រាប់ពីដើមវីដេអូអញ្ចឹងនិយាយទៅគឺស្មាតូក្ដៀនសាហាវហ្មងញ៉ាំពួកឆ្នាំក្រោយទៀតដែរខ្ញុំលឹងលួចអត់លេបប្រហែលជាមួយទឹកពីទឹកទៅដល់ពេលស្ដីឲ្យទៅក៏របៀបឥឡូវលេបវិញមិនតែបាននេះជួយចឹងទៅព្រឹកឡើងចេះទៅរកព្រឹកចឹងណាអូខេថ្ងៃនេះចង់ចែកចម្លែកទៅបងប្អូនទាំងអស់គ្នាតែប៉ុណ្្នឹងទេគឺអីដែលខ្ញុំញ៉ាំពេលដែលខ្ញុំមានផ្ទៃពោះហើយអ្នកខ្លះក៏សួរខ្ញុំថាមានញ៉ាំដល់គោអត់ខ្ញុំតែប្រាប់គេថាខ្ញុំអត់ញ៉ាំដល់គោឯងព្រោះនិយាយត្រង់ទៅអត់សូវចូលចិត្តផងប៉ុន្តែនេះអាចជំនួសបានបើសិនមិនណាគេដែរគិតដូចខ្ញុំចឹងណាអូខេថ្ងៃនេះមានប៉ុណ្្នឹងឯងអរគុណច្រើនជួបគ្នាថ្ងៃក្រោយទៀតបាយបាយ